្រៃមត្រតេស្នេហជនជាទីមេត្រីបន្តទទួលជ្រាបជាមួយនឹងព័ត៌មានថ្មីមួយដែលតាក់ទងទៅនឹងរថយន្តរបស់តារាសម្ដែងស្រីឆៃលីដាឡែនត្រូវបានបរមម្នាក់ជិះម៉ូតូបុកយ៉ាងពេញទំហឹងបណ្ដាលឲ្យខូចខាតយ៉ាងដំណំខណៈពេលដែលនាងបានចតរថយន្តទុកចោលនៅលើចិញ្ចើមផ្លូវនៅពេលដែលនាងនឹងគ្រួសារកំពុងតែអង្គុយលេងនៅក្បែរមាត់ទន្លេនៅជិតសណ្ឋាគារសុខេរថយន្តរបស់តារាសម្ដែងអ្នកនាងឆៃលីដាឡែនត្រូវបានបរមម្នាក់ជិះម៉ូតូនៅក្នុងល្បឿនយ៉ាងលឿនរេចង្កូតមកបុកពេញមួយទំហឹងបណ្ដាលឲ្យខូចខាតផ្នែកខាងមុខយ៉ាងដំណំខណៈពេលដែលនាងបានចតរថយន្តទុកចោលនៅចិញ្ចើមផ្លូវពេលដែលនាងនិងគ្រួសារកំពុងអង្គុយលេងមាត់ទន្លេនៅក្បែរសណ្ឋាគារសុខេអ្នកនាងឆៃលីដាឡែនបានបញ្ជាក់ឲ្យដឹងថានាងបានមកអង្គុយលេងនៅត្រើយមកខាងក្បែរសណ្ឋាគារសុខេជាមួយនឹងក្រុមគ្រួសារបំរុងនឹងរៀបចំទៅផ្ទះវិញក៏ស្រាប់តែមានបរមម្នាក់ជិះម៉ូតូយ៉ាងលឿនបានដេញចង្កូតមកបុកពេញមួយទំហឹងតែម្ដងខណៈដែលរថយន្តរបស់នាងបានចតចោលនៅចិញ្ចើមផ្លូវដែលធ្វើឲ្យរថយន្តរបស់នាងមានការខូចខាតធ្ងន់ធ្ងរដែលឡែកសម្រាប់ជនបង្កបានរងរបួសមួយធ្ងន់ធ្ងរនោះទេគ្រាន់តែរបួសដៃជើងបន្តិចបន្តួចហើយម្ចាស់ម៉ូតូក៏បានទទួលស្គាល់កំហុសនិងបានសុំការអភ័យទោសពីនាងឆៃលីដាឡែនដែលសារតែកិច្ចពីឡានសម្រាមក៏ជ្រុលចង្កូតទៅបុកឡាននាងតែម្ដងក្រោយមកនាងឆៃលីដាឡែនបានបង្ហោះសារថាអស់នៅហេតុអីក៏ចូលមកក្នុងជីវិតខ្ញុំច្រើនម្លេះសូមអង្វរខ្ញុំហត់ហើយខ្ញុំចង់លើកផ្លាកថាខ្ញុំទទួលលែងបានទៀតហើយវាធ្ងន់ណាស់សម្រាប់ខ្ញុំបន្ទាប់ពីមានហេតុការណ៍មួយនេះកើតឡើងតារាសម្ដែងអ្នកនាងឆៃលីដាឡែននិងបុរសដែលជាម្ចាស់ម៉ូតូក៏បានដោះស្រាយគ្នាចាប់សពគ្រប់ដោយសន្តិវិធីដោយឆៃលីដាឡែនគឺគ្រាន់តែចង់ឲ្យម្ចាស់ម៉ូតូចូលខ្លួនមកសុំទោសនិងព្រមទទួលកំហុសដើម្បីបញ្ចប់រឿងតែប៉ុណ្ណោះ